ម៉ែញ៉ាំមកគាត់អង្គុយកាត់អង្គុយដេរជួនកាលអង្គុយកាត់ដល់ម៉ោង11 12យប់ហើយសម្រាប់បានតែមួយផ្លែហ្នឹងម៉ោង4ម៉ោង5គាត់ងើបកាត់ទៀតហើយគាត់ថាគាត់អត់ចេះតនេទៅទៅកាលណាគាត់តនេគាត់ហត់ដល់បើស្អែកគាត់ធ្វើអញ្ចឹងអញ្ចឹងអាហ្នឹងគាត់អត់ហត់គាត់អត់ឈឺទេតែគាត់តនេគាត់ឈឺបងអូនចាអញ្ចឹងបងអូនឃើញនេះទម្រាំតែបានសពុតមួយហើយកៅអៅមួយមួយឈុតត្រូវអង្គុយកាត់ផងអង្គុយបត់ផងហើយគេយកទៅដេរទីបងប្អូនចាអញ្ចឹងចំណេញតិចមែនតើពេលខ្លះបងបង chat មកអឺសពុតមួយតែ4500បងប្អូនថាថ្លៃតែបងប្អូនមើលចុះនេះបងប្អូនមើលទៅគាត់ខំប្រឹងកាត់ខ្លួនគាត់ដេរខ្លួនគាត់បងប្អូនចាហើយបងប្អូនដឹងស្រាប់ហើយសពុតមួយសរងមួយយើងកាត់បានសពុត2 3ហ្នឹងហើយបើសិនជាយើងអឺលក់ថោកជាងនឹងទៀតតើយើងបានលុយណាឲ្យថ្លៃកណាត់ឲ្យថ្លៃជាងដេរបងប្អូនហើយចាអញ្ចឹងបងប្អូនថាខ្ញុំលក់សពុតកុំក្មេងនេះថ្លៃ4500បងប្អូនថាថ្លៃនេះខ្ញុំមិនដឹងថាបងប្អូនមើលសកម្មភាពទៅដឹងហើយថាវាយ៉ាងម៉េចទ្រាំបានសពុតនឹងមួយមួយអញ្ចឹងណាបងប្អូនគាត់ស៊ូគាត់ខំណា។